វីឡាតូឯកជនភាពតែ63000ទេបងប្អូនណានៅទឹកដីគៀនស្វាយចូលពីផ្សារកគីមកបន្តិចបងប្អូនណាផ្ទះស្អាតហើយទំហំធំរបងដាច់ឯកជនភាពម៉ូតក៏ស្អាតទល់មុខគ្នាបែបនេះផ្ទះនេះបែរទៅកើតបងប្អូនណាល្អមែនតើលើផ្លូវនេះផ្លូវធំរបស់បូរីតែម្ដងផ្លូវកដាលហើយផ្ទះសោភ័ណភាពអេមមានលបងនេះតែ63000ដុល្លារទេបងប្អូនណាកាត់ប្លង់ត្រឹមបរិយជូនបងប្អូនហើយនឹងជូនប្លង់រឹងបំបីក្បាលដីលបងគាត់មកឆ្ងាញ់ហើយមានតំណាំនេះតំណែតំណាំអេមែនតើបងប្អូនណាបរិយាកាសក្នុងការរស់នៅបងប្អូនណាឃើញទេឃើញវាមាន space ខាងខាងណាបងប្អូនណាអត់ជាប់គ្នាទេហើយតនេះខ្ញុំលក់អស់5 6ផ្ទះហើយបងប្អូនណានេះគឺជើងបានមួយទៀតតម្លៃគឺល្អមែនតើនេះខាងនេះគឺវេរ៉ង់ដាគេហៅថា Sky បានណាឃើញទេមានលបងខណ្ឌឯកជនភាពជាមួយអ្នកចិត្តខាងណានេះសល់ពីជាហៀងនេះ1ម៉ែត្រជាងក្រោយ1ម៉ែត្រជាងហើយ space ពីមុខនេះវាចូលបានអី7 8ម៉ែត្របងប្អូនណាខ្ញុំបញ្ជាក់ទំហំសាច់ដីសម្រាប់ទីតាំងនេះគឺ17ម៉ែត្របដោយទៅតឹង11ហើយផ្ទះគឺ8គុណ8ប៉ុន្តែសំណង់មាំហើយយើងមើលទៅហំហានមែនតើបងប្អូនណានេះស្កឹមស្កៃល្អយើងចូលមកខាងក្នុងបែបនេះផ្ទះនៅវារៀងចាស់បន្តិចបងប្អូនណាក៏ប៉ុន្តែបងប្អូនដឹងហើយឥឡូវខ្ញុំបញ្ជាក់ទូស្រួលខាងក្រោមនេះមានបន្ទប់គេងមួយបន្ទប់ទឹក2មានថាបន្ទប់ទឹកនៅខាងក្រោមនេះមួយខាងក្នុងមួយហើយខាងក្រៅនេះមួយទៀតនេះខាងក្រៅនេះមួយទៀតណាហើយតនេះយើងមាន space ដាក់អវ៉ាន់ហើយតនេះពីក្រោយគឺមាន space ចន្លោះបន្តិចបងប្អូនណាទៅខាងលើបែបនេះផ្ទះនេះយើងរៀបចំថែមបន្តិចគឺស្អាតហើយបងប្អូនណាហើយយើងលក់តែ63000ទេចរចាបានណាកាត់ប្លង់ត្រឹមបរិយនិងជូនប្លង់រឹងបំបីក្បាលដីទៅបងប្អូនតម្លៃនេះគឺអេមតម្លៃនេះបើធៀបជាមួយផ្ទះផ្សេងផ្សេងណាតនេះគឺបន្ទប់គេងមួយនេះបងប្អូនណាបន្ទប់ទឹកនៅក្នុងហ្នឹងនេះអានេះគាត់ដាក់អវ៉ាន់គាត់អត់បានប្រើទេហើយតនេះនេះអានេះបន្ទប់គេងមួយទៀតណាបងប្អូនហើយមានបន្ទប់ទឹកតនេះមួយដូចគ្នាអញ្ចឹងហើយយើងមកខាងមុខនេះមកខាងមុខបែបនេះតនេះ Sky Bar នេះបងប្អូនណា4 10នាក់ស៊ីផុយហើយយើងមើលទស្សនភាពពីលើមើលផ្ទះទល់មុខគ្នាសោភ័ណភាពបែបនេះតែ63000ទេបងប្អូនណាចូលពីផ្សារកគីមកប្រហែលជា1គីឡូជាងបងប្អូនចាប់អារម្មណ៍ធ្វើការតំណតំណងមកមើលទីតាំងចរចាតម្លៃបានគ្រប់ពេល។